ចៅមហាលោកបានស្នើការនិយាយជើងកាសជាមួយអស់លោកមេបាហើយលើលោកបានពឹងប៉ោះរកខ្ញុំបាទបាទឲ្យច្រៀងនៅបទជ្រងអន្តងហៅអស់លោកអ្នកមានភ័ព្វឡើងគង់លើកំរាលអញ្ចឹងខ្ញុំបាទជាគ្រូសាអ្នកសុកនាងចម្រើនជាអ្នកភ្លេងប្រពៃណីមកពីខាងបាទផ្សារផ្អាវទីណាលំអរកាយគោរពជំរាបសួរលោកមេបាទាំង4ទីណាបាទសុខសប្បាយជាលើទេម៉ែបាទលោកតាលោកយាយសុខសប្បាយទេយាយអើយ សុខសប្បាយទេ បាទខ្ញុំបាទក៏សូមការខន្តីអធិស្ឋានអភ័យអត់ទោសទុកជាមុនផងដែរបាទកាលណាខ្ញុំបាទប្រគំឬក៏លេងទៅបានពេញចិត្តរបស់អស់លោកមេបាយ៉ាងណាញ៉េយជ្រងអាយជ្រងនាយអម្ចាស់ថ្លៃយ៉ាអជ្រងនាយលោកអាយជ្រងអ្នកបន្ទាយអប្រគុណថ្លៃយ៉ាយចោជាឡើងគល់អស់លោកមេបា ញេខ្ញុំជាអ្នកភ្លេងអម្ចាស់ថ្លៃយ៉ាយសូមស្នើការលោកអាយជ្រងអញ្ជើញឲ្យលោកអ្នកមានភពវាសនា អប្រគុណថ្លៃយ៉ាយឡើងគង់លើកំរាលទាំងបីជយងសួងសុកងអញ្ជើញអស់លោកដែលមានភ័ព្វឡើងគង់លើកំរាលទាំង3ពិតជាមានសេរីសួស្តីមែនអងបាទមែនដូចបោះបន្តដូចគេថាបានអ្វីសួស្តីអហូ កម្រាលទាំង3ក្នុងពិធីកាត់ខាន់ស្លាហើយគ្រាខាងក្រោយសូមអ្នកដឹកដៃកូនកំឡោះកូនក្រមុំត្រៀមកាន់អាងប៉ាវផងសូមបញ្ជាក់ឮសញ្ញាខ្មោះម៉ាងម៉ាងបានចូល ស្រីសអោត្រលងកូនណាយកូនអូនណាអោត្រលងស្អាងខ្លួននៅក្នុងអាយចូលកូនអចាំស្ដាប់យា ចូលកូនអាយចាំស្ដាប់មើលស្រីសអាយមុខមាត់កូនអាយកូនប្រកាសណាយមុខថ្លាចេញមកឆាវរាកូនអាយបាំងឆាត់ណាយអជូនម្ដាយ ឲ្យឲ្យអ្នកហមម្នាក់មួយម្នាក់មួយទៅឲ្យអ្នកវាយឈ្មោះម្នាក់មួយម្នាក់មួយជាងផតតាមស្អែកចាំឲ្យ គូខឹម អើយអរគុណជេរមកទៀតឲ្យមកឲ្យឲ្យមកខ្ញុំចាំយូរទៀតអូយអរគុណអត់ទៀតអើយទៀតដឹកដៃមកដឹកដៃមកតាមអត់ឈប់តិចឲ្យគេថតមកគូសិនទៀតហើយអញ មើលបានពីអាចារ្យមុនយើងអត់អញញឹមមកទៀតអ្នកដៃញញឹមមកទៀតហ្នឹងហើយអាងប៉ាវបានគេទេគាត់គេតាមឆ្វេងវាស្ដាំអញញឹមលោកសិទ្ធិញញឹមទៀតមុំទាំងប៉ាទាំងម៉ាក់ត្រៀមត្រៀមត្រៀម ប្រហើបឯកូនតិចស្ងួតពេកអាឡូតិចទៀត អរគុណឥឡូវសូមលោកគ្រូភ្លេងប្រគំបទមលំដោមួយបទក្នុងពិធីបាំងឆាត់តបគុណមេដាបិតាសូមអញ្ជើញ អូមកលុបមកថ្ងៃដងថ្ងៃអើយដងថ្ងៃតែកូនធ្លាប់ជ្រកអើយតែកូនធ្លាប់ជ្រកលោកមេបាលោកមេបាហៅមកអើយអង្គុយលើព្រំ អង្គឆាត់ឡើងជូនម្ដាយអើយជូនម្ដាយលោកឪពុកម៉ែជាធំអើយអ្នកណាមានអណាអ្នកមានគុណខ្ញុំស្មើភ្នំព្រះសូម៉ែភ្នំព្រះសូម៉ែ ឯឆាត់នេះជាមលុបជាជំរកដែលគេត្រូវជ្រកហើយមលុបត្រូវជ្រកនោះគឺសម្ដៅយកត្រង់តែការគ្រាខាងដើមដែលកូនប្រុសកូនស្រីចូលមកចាប់បដិសន្ធិក្នុងផ្ទៃនៃអ្នកម្ដាយទាំងទ្វេមានគោហើយការងារទាំងស្រីទាំងប្រុសលោកឪពុកធ្វើរយៈពេល9ខែ10ថ្ងៃអ្នកម្ដាយនេះគឺពោពោះហើយទាំងកូនចូលមកចាប់បដិសន្ធិក្នុងផ្ទៃរបស់លោកហើយឈានចូលដល់ខែទី4និងខែទី5ស្ត្រីនេះច្រើនតែចែកគរបាយពំនឹកទឹកពំស្រេកឃ្លានខ្លាំងពេកតែរបស់ជូរចត់ប៉ុន្តែអ្នកម្ដាយផ្សារភ្ជាប់នៅព្រំវិហារធម៌មិនហ៊ានបរិភោគខ្លាចប៉ះពាល់ដល់ទារកនៅក្នុងគរគម្រប់ដល់គ្រប់10ទសមាសគឺ10ខែហើយបើរាប់ខែហ្នឹងមានចំនួន10បើរាប់ថ្ងៃហ្នឹងមានតែ9ខែ10ថ្ងៃទេកូនប្រុសកូនស្រីត្រូវប្រសូតចាក់ឧត្តរមេដាហើយពេលនោះមេដាបៃតាថ្នាក់ថ្នមរក្សាកូនប្រុសស្រីគ្រាន់តែបំបៅដោះឲ្យកូនរស់មានជីវិតនេះអស់ទឹកដោះហ្នឹងវត្តឲ្យកូនជុះនោះដាក់មេដាអត់មានឆ្អិនឆ្អន់ឡើយមិនត្រឹមតែប៉ុណ្ណោះកូនចម្រើនវ័យអាចប្រមទៅសិក្សាអក្សរសាស្ត្រលេខនៅពុនបានហើយឪពុកម្ដាយជូនកូនឲ្យទៅសិក្សារៀនសូត្រពេលដែលកូនរៀនសូត្រមានចំណេះដឹងហើយវ័យវឌ្ឍនាការជាង20ឆ្នាំនេះឪពុកម្ដាយធ្វើជាធនាគារបើកលុយឲ្យកូនរហូតឲ្យតែកូនត្រូវការក្នុងកិច្ចការរៀនសូត្រក្តីក្នុងកិច្ចការប្រកបមុខរបរចិញ្ចឹមជីវិតក្តីឯកាបិតារៀបចំទុកដាក់ឲ្យនាងអ្នកទាំងពីរជាគូស្វាមីភរិយានឹងគ្នាដែលមានខណ្ឌស្លាកយាសពះចាស់ទុំដឹងឮឆាត់នេះជាមលុបដែលកូនត្រូវជ្រកកោននៅជាមួយឪពុកម្ដាយពេលវេលាជាង20ឆ្នាំប៉ុន្តែកូនត្រូវចាំថាពេលវេលា20ឆ្នាំជាងនេះកូនទាំងពីរត្រូវធ្វើជាមលុបឲ្យមេដាបិតាទាំង4នេះជ្រកកោននៅជាមួយវិញផងពេលលោកចាស់ជរានេះក្នុងពិធីបាំងឆាត់ យ៉យ៉ខ្លីខ្លីមើលទៅពេលវេលាគោល្ងាចហើយដែរឈានចូលដល់ទម្រង់កាត់ខណ្ឌស្លាមហាភិបាទសូមទានជ្រាបសូមជម្រាបលោកមេបាពាក្យទីកសៈទី2ឧត្តមសៈទី3បុរាណសៈទី4ភពសៈតើតម្លៃខណ្ឌស្លាកូនស្រីលោកមេបាលោកមេបាជ្រើសរើសយកបណ្ដាស័កមួយណាសូមទានមានប្រសាសន៍ សាធុបព្រិយអ្នកមហាក្រោយពីការពិភាក្សាលោកមេបាដើមភ្នាក់ដៃបណ្ដាភ្នាក់ដៃចុងភ្នាក់ដៃទៅឃើញថាលោកមេបានេះសិតតែអ្នកសភាពជាបុរាណអញ្ចឹងលោកមេបាជ្រើសរើសយកស័កទី3គឺបុរាណស័កសូមអ្នកមហាជ្រាប សាធុសាធុសាធុអរព្រះគុណណាស់លោកយកស័កទី3គឺបុរាណស័កតម្លៃខណ្ឌស្លានៅក្នុងបុរាណស័កនេះបុរាណលោកចងក្រងទុកមកថាប្រាក់ខណ្ឌស្លា មានចំនួន19តម្លឹង10ស្លឹង4បាតប្រាក់ត្រាប្រាសាទផ្លែឈើ36មុខអបដោយចេកមាសចេកប្រាក់ទឹកផ្អែមដីផ្អែមផង ពីស្ដាប់បើអ្នកទាំងពីរមិនស្ដាប់ទេគឺវាអត់ន័យកូនណាបើចឹងគោរពអញ្ជើញដល់លោកគ្រូភ្លេងលេងបទចន្ទលំកាត់ខាងស្លាដូចតទៅទៀតយេប្រលប់មកផ្កាយព្រាតថ្លៃអូនអើយកូនអត្រាណាយអបកាយជុំមេបាតូចធំមកជុំជាខាន់ស្លាជុំជីវ៉ាខាន់ស្លា យចូលកូនអើយចាំស្ដាប់កូនអើយកូនចាំស្ដាប់មកម្ដាយថាម្ដាយកាត់ខាន់ស្លាថ្លៃឲ្យកូនតាមຂະណាតណា យេ19ណាយអដំឡឹងថ្លៃអាយអើយ10ឆ្លងអ9ណាបាត់ប្រាត្រាប្រសាទកូនអើយផ្លែឈើគ្រប់មកមុខណា ផ្លែឈើអើយគ្រប់មកមុខយេមួយផ្នែកញ៉ាយជូនម្ដាយកូនអើយកូនមួយផ្នែកជូនលោកឪពុកផ្លែឈើគ្រប់មុខណាយលើកចូលមេបាយេអើយម្ដាយកាត់ណាយអខណ្ឌស្លាកូនអើយកូនអើយកតាមបុរាណសាស្ត្រ ជយងសួងសុកងសោពិធីកាត់ខាន់ស្លាចម្រើនខាន់ស្លាទៅតាមទម្រង់បុរាណស័កពុទ្ធមានសរីសួស្ដីម្ដងបើមិនដូចមាត់ប្រកាសដូចគេថាបានអ្វីបន្តហូ ថ្វាយគុំលើផ្លូវអ្នកម្ដាយ3ដងលើកដៃសាទះថ្វាយគុំលើផ្លូវលោកឪពុក3ដងនឹងឲ្យស្មើគ្នាប៉ុណ្ណាលើកដៃសាទះសិនស្រាប់អាចារ្យនិយាយមួយម៉ាត់ពីរម៉ាត់សិនទៀតអត់ដឹងអត្ថន័យមិនបានជាលោកអាចារ្យនឹងឲ្យថ្វាយគុំលើផ្លូវម្ដាយមុនបុរាណលោកថាម្ដាយមានគុណ12ឪពុកនឹងមានគុណ21ហើយបើម្ដាយមានគុណត្រឹមតែ12ទេមិនដូចអាចារ្យមានតែ12ទេបូករួមទាំង12ចិញ្ចឹមកូនផងបាទអញ្ចឹង12ហ្នឹងមាន12ចិញ្ចឹមកូនឲ្យរស់បានបានកើតជាមនុស្សបាន ប៉ុន្តែ21កាត់20ចោលសល់តែមួយឪពុកឲ្យកំណើតបើឪពុកអ្នកមិនឲ្យកំណើតទេមិនអាចកើតជារូបកូនប្រុសកូនស្រីទេនឹងបញ្ជាក់អត្ថន័យប៉ុន្តែបើលេខទាំងពីរហ្នឹងបើបូកចូលគ្នាទៅមាន3យ៉ាង12ទៅសេនេះស្មើនឹង3 21ទៅសេលេខ2ពីមុខលេខ1ពីក្រោយបូកបញ្ចូលគ្នាស្មើនឹង3ដូចគ្នាឃើញទេអត់លើអត់ខ្វះម្ដាយឪពុកជាតិជាមនុស្សកូនកើតមកត្រូវជាមនុស្សបាទគុណធាតុតើតឪពុកម្ដាយផ្សំធាតុគ្នាទើបកើតជាមនុស្សបានគុណធម៌ពេលដែលកូនកើតហើយមេត្តាបិតាត្រូវបង្ហាត់សពសារពើផ្ទះហូបចុកនិងការគួសមអញ្ចឹងមេត្តាបិតាត្រូវមានគុណធម៌តើតមានធម៌3ហ្នឹងទើបឲ្យឈ្មោះថាព្រះបាទមានគុណធាតុមានគុណធម៌អញ្ចឹងសូមការអធិស្ឋានបន្តិចដោយឲ្យលោកអាចារ្យឲ្យមកកូនថ្វាយគុំលើផ្លូវម្ដាយបុណ្យនេះព្រោះម្ដាយនេះចិត្តស្និទ្ធជាមួយនឹងកូននឹងច្រើនជាងលោកឪពុកបានឲ្យតម្លៃហ្នឹងថ្វាយគុំម្ដាយមុនហើយលោកបកបញ្ចុកបកបញ្ចុកអត់ដឹងបានន័យថាម៉េចគេគេសួរណាតការកាត់ខាន់ស្លាអាចារ្យនិយាយថាម៉េចអត់លឺនិយាយថាម៉េចផងស្រាប់តែបកហុចបកហុចបញ្ចុកទៅភាសាទៅសួរតែផ្អែមនេះផ្អែមកើតលីកើតកើតប្រាក់ឯកើតអត់ដឹងអត្ថន័យថាម៉េចថាចេកនេះមិនមែនខ្ញុំបាទហ្នឹងទិញមកពីផ្សារអាកាសកោងពីផ្សារព្រែកតម្រាក់ផ្សារព្រែកចាញផ្សារនេះនេះទេខ្ញុំបួងសួងដល់សម្ដេចអមរិនអនកោសីជាស្ដេចនិតិផ្ដា ប្រែពិសាចេកមាសមុនលោកឪពុកពិសាចេកប្រាក់និងសូមលោកមេបាជ្រាបអកូនប្រុសកូនស្រីកាន់ផ្លែចេកម្នាក់មួយបកឡើងកូនបកឲ្យស្អាតឲ្យញឹមដាក់ម៉ែពេលដែលកូនបញ្ចុកអ្នកម៉ែហ្នឹងកាន់កដៃកូនផងឲ្យពិសាចេកពេលលោកមហាសួរផ្អែមអត់ឆ្លើយតាមការពិតថាផ្អែមបាទចេកនេះគឺផ្អែមតែថាអត់ផ្អែមខ្ញុំឲ្យភាសាអស់មួយស្រិតហ្នឹងខ្ញុំប្រាប់ឲ្យហើយអត្រៀម1 2 3ហោះអ្នកម្ដាយជាភាសាលោកអ្នកភ្លេងបត់ជែកទុំកាន់ផ្អែមទេផ្អែមកាន់កាន់កាន់ផ្អែមកាន់ភាសាអស់អបកផ្លែមួយទៀតឡើងកូនបកផ្លែមួយទៀតឡើងថ្នាំកាពះអកាន់ដៃពីរត្រៀមបញ្ចុកលោកឪពុកអ1 2 3កាន់កូនដៃកូនផងបងអកាន់ផ្លែជែក បាទលើកដៃសាពះកូនលើកដៃសាពះមើលឪពុកមើលម្ដាយភាសាបាទយើងដាក់គាត់កូនយើងដាក់គាត់សួរម៉ែផ្អែមទេម៉ែម៉ែផ្អែមទេម៉ែពុកផ្អែមទេពុកអូយកើតនេះកើតប្រាក់ឯពុកមើលប្រាក់នេះប៉ុណ្ណាណៃដែរលុយទៅពីមុខហ្នឹងមើលផ្អែមភាសាអស់អស់ហើយមើលភាសា សិតលោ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 អោនអោនមកកូននេះមកទៀតស្អាតទេស្អាតទេស្អាតអូយស្អាតដូចស្មានគេតែងឲ្យចឹងលោកអើយលោកបាញ់ទឹកអប់លើស្មាឲ្យមកទៀតអាឆ្វេងអត់ស្ដាំទៀតស្មាខាងស្ដាំគ្រប់គ្រប់បាញ់លើប្រកេះកាន់កញ្ចក់ដៃពីរទុកអាហ្នឹងមកកាន់កញ្ចក់ដៃទៀតកាន់កញ្ចក់បានកាន់ដៃពីរសួរម៉ែស្អាតអត់ស្អាតអត់ទេអឺស្អាតទេលោកចន្ទថៃអរគុណណាស់ដាក់កញ្ចក់មកថ្វាយគុំ3ដងតែគុំបាទលោកសន្ថៃទៀតអូថ្ងៃនេះលោកសន្ថៃឡើងធំមកទៀតមើលកាន់កញ្ចក់ឲ្យក្រាស់សិតសក់ឲ្យពុកតិចមកបងអើម៉ែមុខរកកូននេះមកកូនសិតសក់ឲ្យពីតូចមកធ្លាប់សិតសក់ឲ្យអឺអឺអាមិនសឹកបានអាចារ្យសិតមិនសិតអាចារ្យសិតតែកូនសិតអឺបានលោលោបានបាញ់ទៅអត់ឲ្យពុកហើយលោកសន្ថៃក៏សួរទៀតអត់សិតសិតតែខាងណាគួរឲ្យញឹមសិតតែខាងណាគួរឲ្យញឹមកាន់កញ្ចក់ដៃពីរមើលគឺពុកស្អាតអត់ពុកសួរគឺស្អាតអត់លើតែម្ដាយនឹងដៃមួយកាន់កញ្ចក់ដៃមួយកាន់ក្រាស់សិតសក់ឲ្យម៉ែទៀតកូនអឺតែគួរឲ្យម៉ែនេះកូនឯកាអេនេះតែញឹមមើលអញញឹមអត់បែរទៅកញ្ចក់អញញឹមមើលទៅមុខកូនស្អាតទេនេះស្អាតទេសួរម៉ែមើលស្អាតអត់ម៉ែស្អាតអត់ម៉ែស្អាតតកូនអបាញ់ទឹកអប់ឲ្យម៉ែទីមកកូនបាញ់លើស្មាណាក៏បាញ់លើប្រកេះគាត់នឹងស្មាឆ្វេងស្មាស្ដាំអកាន់កញ្ចក់ដៃពីរម្ដងទៀតសួរតែងខ្លួនប៉ុណ្ណឹងស្អាតអត់ម៉ែបើអត់ស្អាតថែមម្សៅភេស័តស្អាតអូលឺតែម្សៅភេស័តថាស្អាតភ្លាមមកអត់ថ្វាយគុំលើផ្លូវលោកឪពុក3ដងបាទហើយត្រៀមកញ្ចក់ហើយនឹងក្រាស់កញ្ចក់នឹងបែរមុខទៅឆ្លោះឲ្យគាត់តែក្រាស់ហ្នឹងសិតសក់ឲ្យពុកបាទហោអញញឹមពីលោកថៃលោកថៃលោកថៃមិនហ្នឹងអញញឹមតាំងពីថ្ងៃអាសៀលមកបែរទៀតអបាញ់ទាំងអស់ឲ្យគាត់ផងកូនមើលបាញ់ទាំងអស់ឲ្យគាត់ផងលោកថៃអឿនេះអញញឹមមួយថ្ងៃសួរអាចារ្យស្មានណាចប់ឲ្យចុកជើងស្អីចប់ឥឡូវទៀតរៀបចំចប់ហើយថែមតាំងប៉ាវទៀតចប់ឥឡូវអបាញ់ទាំងអស់ទេកូនហើយបាទបានអញ្ចឹងលើកដៃសាពះឡើងកូនសូមថ្លៃជើងទឹកផ្អែមដីផ្អែមនេះនេះជាកតាបកិច្ចព្រោះពីតូចមកកូនប្រុសកូនស្រីទាំងពីរហ្នឹងឪពុកម្ដាយធ្លាប់បញ្ចុករបស់ណាឆ្ងាញ់ឆ្ងាញ់បដាច់ពីមាត់ប្រត់ពីកខ្លួនឯងទៅចុកកូនឲ្យកូនរស់ឲ្យកូនឆ្ងាញ់ញាតិដាបិតាគ្រាន់តែឃើញកូនហូបហ្នឹងគាត់មានសេចក្តីត្រេកអរណាស់ខ្លួនឯងអត់ធ្វើបានដែរតែអញ្ចឹងថ្ងៃនេះកូនប្រុសកូនស្រីត្រូវបញ្ចុកតបគុណមេដាបិតាវិញឲ្យបញ្ជាក់អញ្ចេះឥឡូវគាត់អត់ទាន់ចាស់ប្រមាណទេពីការហើយទៅទិញផ្លែប៉ោមផ្លែសេរីនេះអាផ្លែតាពាំងបាយជូរអាផ្លែផ្លែមកពីប្រទេសកូរ៉េ មានដល់អ្នក ឲ្យបានសពកាលសពវេលាជ័យយង ជ័យ សួង សួរ សពង សព ពិធីជុំពលាចម្រើនខណ្ឌស្លាចប់ទៅពិតជានាំមកនៅសេរីសួស្តីដល់គោប្រុសស្រីទាំងពីរពិតមែនអង មែន អពិតដោយមាត់ប្រកាសដោយថាបានអ្វីជាបន្ត